បាទគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាក្នុងបណ្ដាញសង្គមទាំងអស់គ្នាបាទថ្ងៃនេះបងដែរជួបជាមួយខ្ញុំបានរិទ្ធទៀតហើយបាទវីដេអូបង្ហាញអំពីគុជឃ្មុំបងប្អូនបាទ page របស់ខ្ញុំបាទមានអីទេបងប្អូនបាទមានគុជឃ្មុំគុជឥណ្ឌាគុជឃ្មុំគុជឥណ្ឌានឹងឯងបាទហើយវីដេអូល្មួយខ្ញុំនិយាយពីរឿងគុជឥណ្ឌាឥឡូវយើងមកមើលទស្សនាគុជឃ្មុំទាំងអស់គ្នាបាទនេះជាប្រភេទគុជឃ្មុំដែលស្ថានរបស់លោកគឺដូចដែកបាទទូចប៉ិនម្រាមដៃបាទតែរៀងសប៉ែតរៀងស្ដើងចិត្តពីថ្នាំងដៃបងប្អូនបាទតែចាស់អត់បានដាក់ទឹកឃ្មុំទេដាក់ទឹកឃ្មុំនេះខ្មៅល្អមិនបាច់ទេបាទខ្មៅស្អាតណាតែនេះនៅធម្មជាតិបងប្អូនបាទនៅធម្មជាតិឡើយទេប៉ុន្តែបៀមគឺលយបាទសម្រាប់បៀមឬក៏មិនតោងក៏បានបៀមក៏បានដែរបងប្អូនបាទបាទហើយមួយអង្គទៀតគឺខ្ញុំសម្អាតបត់សម្អាតលោកបាទដោយសារលោកជាប់ដីខ្លាំងពេកបើដីខ្លាំងពេកហើយខ្ញុំក៏សម្អាតបាទហើយសាច់លោកនិយាយពីចាស់លែងនិយាយបងប្អូនបាទចាស់លែងនិយាយហើយសាច់ពិសេសមែនតើខ្ញុំសម្អាតតាមធម្មជាតិរបស់លោកទេអត់មានកែច្នៃទេគ្រាន់តែកោសហើយក៏ខាត់សម្អាតតែប៉ុណ្្នឹងឯងបាទសាច់នេះបើសិនជាកាន់ជាប់រាល់ថ្ងៃនឹងจะลงប៉ុណ្ណាហើយនឹងស្អាតប៉ុណ្ណាទេបាទសាច់ពិសេសណាស់បងប្អូនអើយបាទមួយអង្គនេះគុជឃ្មុំសម្រាប់បៀមក៏បានបន្តោងក៏បានបាទសម្អាតស្រាប់ហើយស្អាតស្រាប់សាច់របស់លោកលងស្រាប់តែម្ដងគុជឃ្មុំណាបងប្អូនបាទមិនចាំបាច់សាងជាតួអង្គទេបាទដូចខ្ញុំប្រាប់បងកូនក្មួយទាំងអស់ពីដើមមកអញ្ចឹងបាទមិនចាំបាច់សាងជាតួអង្គយកទៅសាងធ្វើនេះសាងធ្វើនោះបាទមិនចាំបាច់ទេដោយសារតួអង្គរបស់លោកគឺលោកមានពីកំណើតធម្មជាតិរបស់លោកមកគ្រប់សពអស់ហើយបាទគ្រាន់តែយើងនឹងបើយើងចង់ឲ្យស្អាតយើងចង់ឲ្យល្អយើងគ្រាន់តែសម្អាតលោកអញ្ចឹងទៅបាទសុំលោកសម្អាតរូបរាងកាយរបស់លោកអញ្ចឹងទៅបាទរួចហើយយើងយកមកគោរពយកមកថែអាសាមកអាសាជូតទឹកឃ្មុំអាសាជូតទឹកម្សើមទាំងវាយរបស់លោកថ្ងៃសិលដាក់ផ្លែឈើថ្វាយទឹកឃ្មុំថ្វាយដាក់ទឹកបាទគោរពថែអាសាទៅគឺបានទៅហើយរួចរាល់បាត់ទៅហើយបាទអត់មានអីពិបាកវែងឆ្ងាយទេហើយក៏មិនចាំបាច់ទៅសាងជាតួអង្គអីវែងឆ្ងាយដែរបាទសាងជាតួអង្គនីមួយៗគឺលែងគុជឃ្មុំហើយបាទគឺជាព្រះអង្គអ្នកថែសារវិញបាទគឺជាព្រះអង្គអត់មានរបស់ណាដែលខ្លាំងជាងព្រះពុទ្ធខ្លាំងជាងព្រះអង្គទេបាទហើយយើងយកទៅសាងជាតួអង្គអញ្ចឹងទៅក៏វាបាត់ពីរូបរាងដើមពីកម្លាំងអានុភាពដើមរបស់លោកបាទអញ្ចឹងហើយខ្ញុំតែងតែប្រាប់ពុកម៉ែបងប្អូនរៀមច្បងទាំងអស់បាទគុជឃ្មុំមិនចាំបាច់សាងអីទេបាទតែដោយសារស្រឡាញ់ហើយក៏ប្រាប់មិនស្ដាប់មិនតាមក៏ទៅតាមដំណើរពុកម៉ែបងប្អូនតែចំពោះខ្ញុំអត់ឲ្យសាងជាតួអង្គអ្វីទេបាទមិនចាំបាច់ទេព្រោះលោកកើតមកនេះគេបង្កើតលោកមកសម្រាប់ការពារឧបទ្រពចង្រៃលើមនុស្សលោកយើងនឹងបាទហើយក៏គេបង្កើតមកគ្រប់សពអស់ហើយបាទមិនចាំបាច់ធ្វើអ្វីទេបាទហ្នឹងហើយអរគុណច្រើនពុកម៉ែបងប្អូនទាំងអស់គ្នាបាទវីដេអូខ្ញុំបាទនរិទ្ធមានតែប៉ុណ្្នឹងទេបាទសូមអរគុណច្រើនក៏សូមគោរពលា។